សាមទៅរកទឹកជ្រោះទឹកធ្លាក់ឥឡូវនេះយើងបានឃើញទឹកហូរបដាបដាហើយបានថតពីដើមវីដេអូដែលយើងអឺដើរពីក្នុងព្រៃមក បានផងវនសាមព្រៃបាក់ពេកឥឡូវយើងដើរតាមខ្សែទឹកហ្នឹងទៅចង់ដឹងថានៅលើវាមានទឹកជ្រោះអត់តោះហើយអស់គ្នាណាដើរហ្នឹងដើរស្រួលបួលល្អើមកអីមក មកអើអស់យ៉ាងខែហ្នឹងដល់ចូលក្នុងមួយខែទៀតអីបានវាលែងល្អិល ចាក់អីត្រង់ថតយកមកខាងលើទៅបើដើមឈើដល់នេះ មើលទេសភាពនោះមិញដើរមកពីក្រោមប៉ុន្តែអត់បានថតរុកព្រៃរុកញៀតពេញតែមកហ្នឹងចូលមកចាំកាមេរ៉ាមែនផង អូកាមេរ៉ាមានអើអើអើហ្នឹងមិនថាអើពេលខ្ញុំដើរលើអាកាសទៅវនសាយើងទៅស្រាប់ឈ្មោះទៅអើ អូនៅនៅនៅលើមានមនុស្សហ៎នៅលើមានផ្លូវមកដល់យ៉ាងតើមានអីនិយាយពី3ម៉ាត់អីអត់ ខ្ញុំដើរកន្លងឈើដល់ដើរកន្លងយកបានដាក់បាត់ដាក់កថៅមកកាត់តាមឈើព្រៃអីទៅមានស្រួល អូដើមឈើពិតជាខ្ពស់ខ្ពស់ពិតមែនអូអ្នកដើរអត់ដើរចាំកាមេរ៉ាមែនផងកាមេរ៉ាមែននៅក្រោយវិទ្យាចឹងមក ឥឡូវយើងដូរដៃគ្នាមកកាមេរ៉ាមែនមិញដោយសារ អឺឥឡូវ កាមេរ៉ាមែនដូចដៃ ទៅម្ដង ដើរម្ដងឥឡូវគាត់ថាកាមេរ៉ាមែនដើរយូរទៅឥឡូវយើងដូរគ្នាដើរនៅលើមានមនុស្សទៀតនៅក្នុងមានមានផ្លូវមកមែន មានមនុស្សនៅលើចាំមើលយើងទៅសួរបងបងគាត់នៅលើមើលថានៅខាងលើមានផ្លូវចេញអត់ ហ្នឹងហ្នឹង ហើយមិនយើងចេញតាមលើវិញ តោះ OK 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 ចេះដើរដើរដើរទឹកជក់ស្មានជក់ អូមើលទៅគាត់កាមេរ៉ាមែនអឺគុំទៅទឹកតិចណា បានស៊ូមរវល់ល្អដើរគាត់ឈ្មោះ ទឹកស្អាតពិតមែនណាអូមានអារម្មណ៍ថានៅលើមានដូចមានកញ្ញាកញ្ញា ហ្នឹងហើយនេះមានកញ្ញាកញ្ញា សង្ស័យសង្សារបងបងអស់នឹងដឹងនេះ ហ្នឹងហើយនេះនឹងគាត់មកមួយជុំគ្នាឬក៏អីខ្ញុំមិនដឹងដែរខ្ញុំនិយាយទៅអានេះខ្ញុំដើរក្នុងព្រៃចេះដើរដើរទៅគឺឃើញខ្សែទៅក៏ឡើងមក ទឹកជួស ឡើងមកតាមនឹងប្រយនោះឥឡូវយើង ទឹកធ្លាក់ អឺឥឡូវយើងមានទឹកធ្លាក់មែនតើនៅខាងលើមានមានមានមែនជួបបងបងសួរបងបងតិចសិនគាត់មកពីណាពីណា មកជិះទៅអញយកយក Hello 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 សួស្តី ជុំយើងអើយអូមកតាមណាខ្ញុំមកដើរពីក្នុងព្រៃក្នុងព្រៃមករំទៅដល់នេះហើយមកតាមណាអូ មកតាមផ្លូវទៅលើនោះមិនថតផ្លូវទៅ អូនៅលើមានផ្លូវចេញ ទៅលើមានផ្លូវចេញទៀតអត់ដឹងទេខ្ញុំដើររុកព្រៃនេះអូមានផ្លូវមែនមានដឹងទេតែជួស្អាតណាស់នេះទឹកធ្លាក់ទឹកធ្លាក់ស្អាតណាស់មាននារីនារីមកលេងទេ អឺសុំទឹកជួសដល់ទឹកជ្រោះ មានមនុស្សមកកោកនៅនឹងពួន10 នេះ នាក់ មានពូមើលខ្ញុំជឿទៅដល់ខ្ញុំស៊ូមទៅហើយតែមានតែស្អាតមកលេងទេនេះ ថ្ងៃ6កម្មាំអីមកទៅអាអីស្វែងរៀន អត់ទឹកជ្រោះ ឥឡូវយើងមកប្រវាយអារម្មណ៍មកមើលផ្លូវខាងលើវិញតិចណា នេះផ្លូវខាងលើអូអត់ដឹង ដឹងអញ្ចឹងមកតាមលើវិញនេះ ជិះរួចអត់ដើររួចអត់ ទៅលើទៀតទៅធ្វើប្លុកទៅយ៉ាប់អត់ចេះមកមកអូមកជិះប្រេងអេយ៉ាក់ក្របកាច់ក្របកាច់នឹង នេះផ្លូវខាងលើបងប្អូនអូផ្លូវខាងលើស្អាត អូតាមក៏ពិតទៅនៅហ្នឹងរមណីយដ្ឋានគេឯណា នេះរមណីយដ្ឋានរមណីយដ្ឋានអូភ្លេចសួរបងបងមកថារមណីយដ្ឋានឈ្មោះអីមិនដែរមកពេលអញ្ចឹងបាក់ប្រហើយ ចាំ តែស្អាតព្រៃឈើនេះខាងលើទេសភាពខាងលើស្អាតតើផ្លូវយើងដើរបានអីបាន មានអារម្មណ៍ថាហត់ ហើយចដើទៅជ្រើមកាន់ណាហ្នឹងនេះចដើ ដល់ពេលដើរនៅទឹកដូចជាមិនអី ដល់ទឹកអីដល់ពេលដើរឡើងចដើដឹងអានោះនោះខ្ញុំដើររូបមិញនោះខាងក្រោម មែនឥឡូវយើងសាកបាយទៅខាងទឹកវិញ នេះទេសភាពខាងលើនេះអូមើលទៅស្អាតនេះរមណីយដ្ឋានគេតាខ្ញុំដើរដើរដើរធ្លាក់ជោងព្រៃចប់ដល់ រត់ឃើញ លើលើសំឡេងទឹកធ្លាក់ហើយសត្វយំសត្វអីអូលើវីដេអូមានតែប៉ុណ្្នឹងទេបងប្អូន bye bye ជួបគ្នាវីដេអូក្រោយទៀត។